គុណសម្រាប់ការអញ្ជើញមកកម្មផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសបែបកូរ៉េចាគឺឆាគីមឈីឆ្អឹងជំនីជ្រូកណាបងប្អូនចាដែលមានរសជាតិឆ្ងាញ់ប្លែកជាមួយនឹងវិធីចម្អិនងាយស្រួលហើយលឿនរហ័សណាជាមុខម្ហូបដែលមានគុណប្រយោជន៍សម្រាប់សុខភាពនិងរាងកាយរបស់យើងទៀតផងប្រសិនបើបងប្អូនទស្សនាវីដេអូជាមួយនឹងខ្ញុំដល់ចប់នឹងបានឃើញនៅវិធីចម្អិនងាយៗលឿនរហ័សនិងដឹងពីអត្ថប្រយោជន៍ពីការទទួលទានរបស់គីមឈីទៀតផងណាប៉ុន្តែសូមកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាចាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះគឺមានឆ្អឹងជំនីជ្រូកនេះគឺចំនួនកន្លះគីឡូក្រាមបងប្អូនចាមាននៅគីមឈីគឺចំនួន3ខាំចាសម្រាប់គីមឈីនេះបងប្អូនអាចដាក់តិចឬក៏ច្រើនទៅតាមចំណង់ចំណូលចិត្តណាសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាខ្ទឹមសអំបិលប្រេងខ្យងចាជាមួយនឹងទឹកស៊ីអ៊ីវទឹកត្រីស្ករសណាបងប្អូនចាបងប្អូនអាចប្រើស្ករក្រហមក៏បានដែរចាមានអំបិលខ្នុរនេះគឺម្សៅបំពងណាចាមាននៅជីវ៉ាន់ស៊ុយជាមួយនឹងម្ទេសម៉ាឡេចាជាមួយនឹងម្ទេសហិលចុងក្រោយនេះគឺស្លឹកខ្ទឹមណាបងប្អូនចាគ្រឿងផ្សំរបស់នាងខ្ញុំត្រៀមរួចជាស្រេចហើយតោះអញ្ចឹងទៅទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នាណាចាសម្រាប់គីមឈីនេះដែរគឺយើងយកមកកាត់ឲ្យរាងខ្លីៗបន្តិចណាបងប្អូនចាតើការទទួលទានគីមឈីមានអត្ថប្រយោជន៍អ្វីខ្លះគីមឈីគឺមាននៅវីតាមីន A វីតាមីន C វីតាមីន B6 សារធាតុរ៉ែនិងអាស៊ីតអាមីណូច្រើនការទទួលទានគីមឈីក្នុងបរិមាណត្រឹមត្រូវអាចធ្វើឲ្យសុខភាពរបស់យើងនឹងប្រសើរឡើងបងប្អូនចាជួយពង្រឹងមុខងារនៃប្រព័ន្ធភាពស៊ាំធ្វើឲ្យសុខភាពបេះដូងរបស់យើងនឹងកាន់តែរឹងមាំប្រព័ន្ធរំលាយអាហារដំណើរការបានល្អបំបត្តិការរលាកជួយឲ្យយើងស្រកទម្ងន់ទៀតផងណានិងជួយឲ្យប្រព័ន្ធការចងចាំគឺមានភាពប្រសើរឡើងណាបងប្អូនចាបន្ទាប់មកនាងខ្ញុំចាប់ផ្ដើមរៀបចំគ្រឿងផ្សំមានដូចជាខ្ទឹមសដែលយើងបានចិញ្ច្រាំរួចហើយបងប្អូនចាបន្ថែមជាមួយនឹងគល់វ៉ាន់ស៊ុយចាបន្ទាប់មកគឺម្ទេសម៉ាឡេពណ៌បៃតងចាក៏មាននៅម្ទេសម៉ាឡេពណ៌ក្រហមជាមួយនឹងម្ទេសហិលបងប្អូនប្រសិនបើបងប្អូនចូលចិត្តញ៉ាំហិលអាចបន្ថែមម្ទេសច្រើនក៏ល្អដែរចាជាចុងក្រោយគឺនាងខ្ញុំហាន់ស្លឹកខ្ទឹមរួចជាស្រេចដើម្បីយើងទុកប្រើនៅពេលដែលឆារបស់យើងនឹងគឺឆ្អិនរួចរាល់ចាសម្រាប់ឆ្អឹងជំនីជ្រូកគឺយើងកាត់ជាដុំតូចៗល្មមបងប្អូនចាឆ្អឹងជំនីគឺជាគ្រឿងផ្សំដែលមានគុណភាពខ្ពស់សម្បូរទៅដោយប្រូតេអ៊ីននិងជាតិដែកនៅក្នុងរបបអាហារប្រចាំថ្ងៃរបស់យើងណាចាមិនត្រឹមតែជួយបំពេញបន្ថែមឈាមនិងIQនោះទេថែមទាំងជួយបង្កើននូវភាពវៃឆ្លាតនិងការចងចាំរបស់កុមារផងដែរចាតាមការសិក្សាបានបង្ហាញថាការទទួលទានក្នុងកម្រិតមធ្យមគឺកាន់តែអំណោយផលដល់ការលូតលាស់និងការអភិវឌ្ឍរបស់កុមារចានិងសុខភាពខួរក្បាលរបស់កុមារទៀតផងណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំដាក់ដាំទឹកឲ្យពុះសិនណាបងប្អូនចាដើម្បីយើងស្រុះឆ្អឹងជំនីរបស់យើងណាដោយបន្ថែមជាមួយនឹងអំបិលចុងស្លាបព្រាបាយបន្ថែមជាមួយនឹងស្លឹកខ្ទឹមបងប្អូនចាដើម្បីកាត់បន្ថយក្លិនរបស់សាច់យើងហ្នឹងហើយធ្វើឲ្យសាច់ជ្រូករបស់យើងហ្នឹងគឺមានក្លិនឈ្ងុយទៀតផងចាបន្ទាប់មកគឺយើងដាក់សាច់របស់យើងហ្នឹងចូលស្រុះបន្តិចសិនណាចានៅពេលដែលទឹកពុះបន្តិចហើយបងប្អូនគឺយើងចាប់ផ្ដើមស្រង់សាច់របស់យើងហ្នឹងចេញវិញដើម្បីយកទៅលាងទឹកសម្អាតឲ្យស្អាតណាបងប្អូនអាចលាង2ទៅ3ទឹកដើម្បីសាច់របស់យើងស្អាតណាចាបន្ទាប់ពីលាងទឹកហើយយើងយកមកបន្ថែមគ្រឿងផ្សំបងប្អូនចាមានដូចជានាងខ្ញុំដាក់អំបិលខ្នុរចុងស្លាបព្រាបាយចាដើម្បីឲ្យសាច់របស់យើងមានជាតិចាជាមួយនឹងស្ករសចុងស្លាបព្រាបាយដូចគ្នាចាហើយបន្ទាប់មកគឺនាងខ្ញុំបន្ថែមជាមួយនឹងម្សៅបំពងបងប្អូនចាចំនួន2ស្លាបព្រាបាយចាបន្ទាប់មកគឺយើងច្របល់សាច់របស់យើងជាមួយគ្រឿងផ្សំជាមួយនឹងម្សៅឲ្យចូលជាតិគ្នាណាចា
ហើយប្រសិនបើសាច់របស់យើងនឹងរាងស្ងួតពេកគឺយើងអាចបន្ថែមទឹកបន្តិចចាដើម្បីឲ្យម្សៅនិងសាច់របស់យើងគឺជាប់គ្នាបានល្អចាបន្ទាប់មកគឺយើងចាប់ផ្ដើមដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅបងប្អូនចាបន្ទាប់មកគឺយើងដាក់ឆ្អឹងជំនីរបស់យើងនឹងចូលបំពងបងប្អូនយើងបំពងឆ្អឹងជំនីនេះឲ្យរាងឆ្អិនក្រៀមបន្តិចណាសម្រាប់ក្លិនវិញគឺចាប់ផ្ដើមឈ្ងុយបណ្ដើហើយបងប្អូនចាឥឡូវនេះឆ្អឹងបំពងរបស់នាងខ្ញុំក្រៀមប៉ុណ្ណេះគឺបានហើយចានាងខ្ញុំចាប់ផ្ដើមស្រង់ឆ្អឹងរបស់យើងចេញសិនណាចាបន្ទាប់មកគឺយើងចាប់ផ្ដើមចាក់ប្រេងឆានឹងចេញណាបងប្អូនដោយទុកឲ្យនៅជាប់ខ្ទះតែបន្តិចមកចាបន្ទាប់មកគឺយើងចាប់ផ្ដើមដាក់ខ្ទឹមសជាមួយនឹងគល់វ៉ាន់ស៊ុយចូលឆាឲ្យឈ្ងុយចាបន្ទាប់ពីឈ្ងុយហើយគឺយើងចាប់ផ្ដើមដាក់ឆ្អឹងជំនីរបស់យើងនឹងចូលឆាជាមួយបងប្អូនចាដោយបន្ថែមជាមួយនឹងទឹកត្រីកន្លះស្លាបព្រាបាយទឹកស៊ីអ៊ីវក៏កន្លះស្លាបព្រាបាយដូចគ្នាចាសម្រាប់ប្រេងខ្យងវិញណាក៏នេះខ្ញុំប្រើកន្លះស្លាបព្រាបាយដែរបងប្អូនសម្រាប់គ្រឿងផ្សំយើងដាក់តែបន្តិចទេចាដោយសារតែគីមជីរបស់យើងហ្នឹងណាគឺតែងតែមានរសជាតិប្រៃជូររួចជាស្រេចណាបងប្អូនចាបន្ទាប់មកគឺបន្ថែមអំបិលខ្នុរកន្លះស្លាបព្រាបាយជាមួយនឹងស្ករស1ស្លាបព្រាបាយពេញណាចាយើងឆាសាច់របស់យើងហ្នឹងគឺឲ្យចូលជាតិគ្នាសិនណាបងប្អូនពេលដែលឆាសាច់រៀងចូលជាគ្នាហើយទើបយើងបន្ថែមគីមជីចូលតាមក្រោយណាចាដោយបន្ថែមទឹកបន្តិចដើម្បីរំងាស់សាច់ជាមួយនឹងគីមជីនឹងឲ្យចូលជាគ្នាបានល្អចាថ្មីត្បិតតែគីមជីមានអត្ថប្រយោជន៍ច្រើនចំពោះសុខភាពប៉ុន្តែការទទួលទានគីមជីក៏អាចជះឥទ្ធិពលដល់រាងកាយរបស់យើងផងដែរណាព្រោះអាហារដែលមានជាតិ fermented ច្រើនតែងតែមានអំបិលនិងសូដ្យូមច្រើនណាបងប្អូនចាសម្រាប់ជាលទ្ធផលបងប្អូនអ្នកដែលញ៉ាំលើស 2000 មីលីក្រាមក្នុងមួយថ្ងៃសម្រាប់គីមជីនេះចាគឺអាចប្រឈមនឹងហានិភ័យនៃការរលាកក្រពះរលាកពោះវៀននិងហានិភ័យនៃការវិវត្តទៅជាមហារីកក្រពះបានណាតែទោះជាយ៉ាងណាប្រសិនបើយើងចង់ញ៉ាំគីមជីនេះដោយសុវត្ថិភាពដើម្បីឲ្យមានសុខភាពល្អចាគួរជៀសវាងការញ៉ាំជាមួយបាយតែគីមជីមួយមុខបងប្អូនដោយយើងយកគីមជីនេះមកចម្អិនជាមុខម្ហូបផ្សេងទៀតឬក៏យើងញ៉ាំផ្ទាប់ជាមួយនឹងសាច់ចាសូមកុំញ៉ាំគីមជីតែមួយមុខហើយញ៉ាំច្រើនណាបងប្អូននៅពេលដែលចម្អិនឆ្អិនហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងម្ទេសម៉ាឡេជាមួយនឹងម្ទេសហឹរចូលចា
ចុងក្រោយនោះគឺបន្ថែមជាមួយនឹងស្លឹកខ្ទឹមបងប្អូនរួចរាល់ហើយចាមុខម្ហូបពិសេសឆាគីមជីឆ្អឹងជំនីជ្រូករបស់នាងខ្ញុំថ្ងៃនេះណាមានក្លិនឈ្ងុយហើយមានរសជាតិប្រៃផ្អែមជូរឆ្ងាញ់ជាប់ចិត្តតែម្ដងណាបងប្អូនអាចសាកល្បងចម្អិនញ៉ាំដោយវិធីងាយហើយលឿនរហ័សទៀតផងប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាប្រសិនបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ